มนมมกะในชมวสอนอนมนมมไม่นังสอนอนแม่สอบมวยตลนะอันนี้ยังกระทะจอบไอันนี้ดักมวยที่เลยมวยตีใบบุ้นปรามกับมวยตลแม่เนี่ยจอบคลิกมวยไม่มาทายเยอะเลยเยอะเลยเอาเรื่องมาจับต่อเอาเรื่องมาที่ตัวมามาเต้ต่อแม่เมียนยังไงเยอะตีตัวดังยังครัวบอกตัวอะไรตัวอะไรจิตจิตมันมัวเยอะมาเนี่ยนะชั่วโมงไม่หม่อมมีเรื่องไงมาอมสู่ยมเมนเรื่องในตะข้างกล้องสมสังัดยังไม่เมื่อยมาเมื่อได้ยมเมนเมียนผมตัวก็น่าเมียนพลังให้ซ้อนสมุซ้อนนอนไม่มันลบสุดโยได้ยมกับถึงคลื่นสายอมสู่สันทัดได้นังเมียนพลังต้องเอาแค่พลังเรื่องไงจ้าพลังเรื่องไงนู่พลังสลับม้อนอมพลังสลับม้อนน่ะน้ำเกาสับม้อนสลับม้อนไอ้ขันไอ้พลังไอ้ยมยมอมีนพลังฮะขันก็น่าจะมีพลังเต้ไม่เอายมใจเอาไงเอาใจเอาไอ้เอาเมอร์สันมีนดักปรุงประตูได้ตาแน่ปรุงประตูขันจึงปรุงประตูขันปมใบรอยไม้ขันตะบงตุลหนึ่งได้ภูมิขลุ่นไอ้ขันกาตุลหนึ่งเตียงช้อนขันไรเตียงเชนขังเล็กตัวนึงสไฟทอนตาต่ำนอนนั่งมวยน้ำเมื่อลางพันตีบองเมื่อต่ำนอนหัวไงนึงซอนนอนลานต่ำลบโย่อมซอนนอนโย่ปัดนะจ้าซอนนอนเลยโย่เพลาเพลาตึกนั่งให้ผมตัวนึงต่ำเลี้ยจอดอ้อให้กัดมาแต่ดาวโย่เพลาตึกยมยมมาตานเพื่อแสดงผมพรำสนามเพลาตึกนั่งจีโอหรือก็จีเปรย์อ๋อแต่เพลาใดยมหมองนักครั้งใดผมแต่นึงหมองเอาไม่พูมาเด้ông mới phúm ông chơi ông mơ ta con khmui về chẳng mấy hay bởi đây không ọt lắm vì nẹ nâng nẹ na rùm lộp nẹ na prap cho mơ bà xong cực bà ai đó ta bất ở quát như vậy bởi rương nâng ta chúa ai đó ta bị dân cái tóc rồi tràm ra vậy bị bọn đồng bởi mà ta bố mất quát như vậy ta bị rương đó ngọt hà đôi xa ពីខាងនេះគាត់កាប់ផ្លូវទឹកគាត់បូមបានគាត់ធ្វើធ្វើស្រែបានទេកាប់ប្រហូរទៅខាងខាងសណនអស់ដល់ក្រោយមកទៀតសម្រាប់ទ្រុសណាក់ធំមិនតិចជាង10ដងខ្ញុំគិតទៅរហូតដល់ណាក់ស្រុកអញ្ចឹងដល់ណាក់ស្រុកទៀតគាត់ដុកដឹងទៀតគាត់សំអាងទៅលើដល់ផែនទីគាត់ថាគាត់មានប្លង់ប្លង់អញ្ចឹងគាត់ក៏ដាក់ពាក្យហ្នឹងធ្វើតាមប្លង់របស់គាត់ដែលមានតែធ្វើតាមប្លង់ដែលមានគាត់ដឹងគ្នាដល់តឡាកានោះអាយដំដល់តឡាកាគេមកចុះអនុវត្តគាត់អត់នេះគាត់គេមើលតាមប្លង់គេមកអនុវត្តតាមប្លង់គាត់ថាក្បាលខ្សែបដ້ອຍប្រហែលអញ្ចឹងអាយដំដល់តែពេលវាស់ទៅវាអាហ្នឹងវាគ្រប់ខ្សែ3ត្រឹមហ្នឹងវាអត់ទៅហើយដល់តែវាស់ហាក់ទុយក្រោយទៅវាអាចគាត់អត់ដល់ខ្សែ3ហ្នឹងវាអត់ទៅដល់ព្រំទល់នេះវាសល់ដៃទៀតអញ្ចឹងគាត់ចេះតែឡងប៉ាអញ្ចឹងទៅខ្ញុំក៏អត់យល់មិនដឹងគិតថាអត់ទេណាយល់ថាមិនស្ដាប់ណាបាទរឿងពិតយ៉ាងណាត្រូវទទួលស្គាល់ប៉ុណ្ណឹងខ្ញុំអត់និយាយរឿងអីច្រើនទេចាំហ៎បងសំដៅចាស់របៀបម៉េចដែលមានពីមុនមកតើបាត់បងហើយនៅឬក៏នៅបាត់អីអ៊ំភ្លឺសួរមេភូមិអ៊ំមេភូមិតើសំដៅចាស់នៅទេរងថ្ងៃហ្នឹងតាមពិតចេះអាប់លោកអាយដំលូអាដងទឹកហ្នឹងគាត់មានបន្លាយមេមួយបិលេហ្នឹងគឺមានបន្លាយមេមួយអញ្ចឹងគាត់ពីរនាក់ដែលត្រូវការធ្វើស្រែហ្នឹងគាត់ដាក់លូម្នាក់មួយទៅទៅគ្នាបងអាយដំឯដល់តែពេលចឹងក៏លើកភ្លឺក៏ដោះដែរអញ្ចឹងបាននេះថាក៏ដោះលោះលូទាំងពីរហ្នឹងវាជាកំឡាំងចាស់ហើយឯដោះបាទហើយតាំងតែគាត់ធ្វើហ្នឹងយើងក៏អត់បានដឹងកាលនោះគាត់អត់តោះគ្នាផងបាទតែបើទៅមកតោះហើយយើងមិនដឹងថាឥឡូវណាចាស់ឥឡូវឥឡូវតោះហ្នឹងអ្នកណាចង់ថាអ្នកណាចូលទៅអ្នកណាដល់ខាងម៉ែនម៉ងគាត់ថាខាងនេះចូលបងឥឡូវខ្ញុំសួរសិនតើស្ថានភាពថ្មីស្ថានភាពថ្មីនេះវាផ្លាស់ប្ដូរពីទីពីស្ថានភាពចាស់ឬក៏នៅដដែលតាមពិតទៅឥឡូវហ្នឹងវាអត់ផ្លាស់ប្ដូរអីដល់ដោយសារ
គាត់ថាតើមុនវាភ្លឺទូក៏ដាក់ទូទៅក៏តោះគ្នាឥឡូវគាត់លើកយ៉ាងធំតិចចឹងនៅត្រង់ប្រទេសចឹងដែរឯណាហើយចុះមកនៅត្រង់ចុងរក្សាស្ថានភាពដើមនឹងទៅវាយ៉ាងម៉េចគាត់ថាមិនត្រូវទៅពឹងរបស់គាត់គាត់ទៀមទាកិលចូលបន្តិចទៀតខាងនេះគេអត់ព្រមឯដំហើយយកបន្តិចនឹងប្របណ្ណាបាទប្របណ្ណាបន្តិចនឹងបន្តិចមកតាមគាត់ទៀមទាពីមុនមកប្រហែលស្ទុំជាពីទឹកឯបងឯដំទៅអាចាំទៅយកពីបងអញឲ្យទៅបើឯងចង់បានលើសពីទឹកទៅចាំជាបងឲ្យទៅរត់ដីតណាឲ្យជាឲ្យអត់ទេអ៊ំអើយព្រោះឯងចូលព្រំបតលហ្នឹងវាមានភ្លឺកោណៅហើយខ្ញុំធ្វើផ្លូវទឹកអមនឹងភ្លឺស្រែហ្នឹងភ្លឺស្រែអញ្ចឹងហើយដល់ឥឡូវវាទៅបិទអាដៅមុនហ្នឹងទៅមកជីកអាភ្លឺចាស់ហ្នឹងមកបិទអាផ្លូវខ្ញុំធ្វើរាល់ថ្ងៃហ្នឹងឥឡូវខ្ញុំអត់មានអីវាបិទចិត្តអស់លីងហាមិនក៏ទៅបិទអញ្ចឹងបិទបើមិនជឿអ៊ំទៅមើលចាស់ហ៎បើមិនជឿអ៊ំទៅមើលចាស់ខ្ញុំឥឡូវអញ្ចឹងដីស្មោះត្រង់តែប៉ុណ្ណឹងឥឡូវពីមុនមកមិនធ្លាប់ឆ្លោះគ្នាយ៉ាងម៉េចដីនេះពួនស្រាប់ឲ្យអ៊ំពីមុនមកមិនធ្លាប់ឆ្លោះគ្នាយ៉ាងម៉េចទាញមកឲ្យចូលស្ថានភាពដើមដូចមុនអ្វីដែលធ្វើឲ្យឆ្លោះគ្នាលុបចេញរុញទៅស្ថានភាពដើមតោះណាតែប៉ុណ្្នឹងបានតោះណាស្ដាប់បងនិយាយបើប្អូនកាប់មកចោបឆ្លោះគ្នាមុនកាប់អត់ឆ្លោះគ្នាលុបវិញតែប៉ុណ្្នឹងបាននៅឋានធៀបដើមដែរលោកអ៊ំឲ្យបណ្ដាឥឡូវអ៊ំសួរមើលមេភូមិនេះផែនទីនេះច្អល់តិចមើលណែផែនទីហ៎មើលច្អល់ឲ្យខ្ញុំតិចទៅឈរចិត្តនឹងមើលខាងនេះយើងគិតថាផ្លូវផ្លូវទៅហ៎បងវាយដល់ហិចទាំងនេះសងខាងនេះវាលូអញ្ចឹងណែហ៎បាទអញ្ចឹងតែគាត់មានផ្លូវកណ្ដាលមួយមកអញ្ចឹងណែអានេះភ្លឺរួមអីបងហ្នឹងឯងខ្ញុំអត់ទៅលើអានេះតាពិតយើងត្រូវមាននេះមួយទៀតបងថាអត់ទេអានឹងផែនទីមើលឥឡូវហ្នឹងបាទផែនទីហ្នឹងគេបាញ់ពីលើមេឃមកឥឡូវហ្នឹងនៅកន្លែងនោះឥឡូវហ្នឹងតើអើចង់និយាយបងឯដំណោកាលណាគាត់ខាងនេះវាមើលអត់ឃើញទេផតដល់ហ្នឹងគាត់អត់បានវាយផងហ្នឹងបាទគាត់អត់បានវាយទេអាឋានអាលោលូទឹកគាត់ចាស់ហ្នឹងគាត់អត់ព្រោះគាត់អត់ធ្វើរូបគាត់គាត់ខ្លួនគេដល់ចឹងគេក៏អត់បានមកបូមបន្លោះហ្នឹងទេបន្លោះហ្នឹងទេគឺគាត់អត់ធ្វើឯងគាត់នៅទុកប្រេងចាំាទៀតដល់ពេលយើងថតវាអត់ឃើញឆ្លងនឹងមួយទៀតបាទបាទតាពិតវាត្រូវមានឆ្លងអមចឹងមួយអានេះភ្លឺកដាលបាទបាទហើយអញ្ចឹងឲ្យលូគាត់សងខាងអញ្ចឹងហើយដល់ទៅពេលអញ្ចឹងមកគាត់នឹងថាទៀមទាថាចង់បានអូខ្ញុំយល់ហើយបាទលូដាក់សងខាងផ្លូវបាទបាទអញ្ចឹងបានតែគេថាផ្លូវហ្នឹងគឺជាព្រំបាទខ្ញុំគិតថាអញ្ចឹងបងឲ្យដល់អាចចុះបើដាក់លូសងខាងហើយបើថាតដាក់លូនឹមគ្នាបានវារឿងផ្សេងបាទបាទតែបើដាក់អានេះផ្លូវអានេះភ្លឺកដាលហើយលូសងខាងបានគេថាអាលូហ្នឹងឯងវាចំណែកកដាលហ្នឹងអូអាភ្លឺហ្នឹងឯងដែលជាចំណែកកដាលបាទហើយឥឡូវមានខោអីផ្លៃពីហ្នឹងបងសួរហើយគាត់ទៀមទៀតគាត់ថាអាភ្លឺកដាលហ្នឹងត្រូវចំមុខលូមួយខាងទៀតខាងនេះគេមិនតែអត់ទេធ្វើចឹងមិនបានហ្នឹងវាបាក់អញ្ចឹងអត់ទេអត់មានប្របាក់ទេអាផ្លូវហ្នឹងឥឡូវខ្ញុំសួរសិនឥឡូវអាភ្លឺកដាលហ្នឹងមានរលាយចោលទេអាភ្លឺកដាលហ្នឹងទៅរំលឹកពីឥដូវហ្នឹងឯងអ៊ំនៅបងទៅរំលឹកគេឲ្យអាភ្លឺកដាលដើមហ្នឹងវារលាយចោលបិទមកផ្លូវខ្ញុំហើយអាភ្លឺផ្លូវខាងគេឥឡូវបងសួរឥឡូវបងសួរឯងណាភ្លឺខាងវាលុបអស់ហើយតើវាលឹះលួសគ្នាប្រហែលទឹកអឺមើលថាលើទៅវាមិនលើឯអ៊ំប៉ុន្តែខ្ញុំវាអត់មានផ្លូវបូមព្រោះអីគេបិទផ្លូវខ្ញុំហើយអូពីមុនឯងមានផ្លូវទឹកបូមចាពីមុនខ្ញុំមានហើយខាងគេនេះចូលមិនដល់អត់មានទេហើយដីហ្នឹងឥឡូវបានឥឡូវស្ដាប់បងស្ដាប់បងណាចាកុំឲ្យវែងឆ្ងាយជាងនេះមេឃុំឯណាលោកមេឃុំបាទបងមេឃុំគាត់ឡប់ទៅវិញបាទគាត់មិនសូវស្រួលខ្លួនអើនៅមេភូមិក៏បានដែរបាទឥឡូវមេភូមិស្ដាប់បូនស្រីកណែពីមុនវាមានផ្លូវទឹកបូមណ៎មើលលំនាំបាទត្រូវបើកផ្លូវទឹកឲ្យវាបានបូមវិញចាបើបូនប្រុសកណែបាត់ត្រូវបើកឲ្យវាបូមវិញតោះនេះដាប់ដាប់តែពីមុនមកដែលគេអត់ដែលគេបានបូមកែបូមនៅតាណាបូមនៅកណ្ដាលអោបចំគ្នាលឺចំគ្នាណាក់មួយចាហ្នឹងឯងមានណាក់មួយចឹងអូទឹកម្នាក់មួយបាទបាទខាងវត្តរបស់គាត់ពីខាងកាត់របស់ខ្ញុំឥឡូវវាមានបញ្ហាបិទមួយអត់មានបិទខាងខ្ញុំហ៎បិទខាងខ្ញុំបិទខាងប្អូនអ្នកណាបិទខាងនេះបិទទេអត់ឲ្យខ្ញុំអត់ហ៎ហើយមិនបានមកបិទខាងគេចាក់ដីអស់លីងចាក់ដីលុបភូមិនឹងអស់លីងចាក់អាផ្លូវនឹងលុបអស់ហើយមកតាយកផ្លូវខ្ញុំមើលអ៊ំមេភូមិតាពិតចេះបងអឺដោយសារគាត់មិនគាត់យល់របៀបម៉េចឥឡូវខ្ញុំថាខ្ញុំមានផ្លង់របស់ខ្ញុំហើយគាត់និយាយអត់ត្រឹមត្រូវហ្មង
ั้นบ้านได้ถ้าគាត់ស្ដាប់គេសិនឯងកុំចិត្តទៅនិយាយមេពេញមើលស្ដាប់មេភូមិសិនមើលលោកអេលោកអៃដមមិនមែនតែខ្ញុំទេថ្នាក់ស្រុកក៏បានចុះហើយពីម្សិលមិញក៏មានបន្តមើលទៀតដែរតាពិតលោកគាត់ក៏អត់ធ្វើបងអៃដមបើអត់ធ្វើវាមិនលុប10ឆ្នាំហើយអ៊ំអាក៏អត់ធ្វើក៏អាចារ្យនេះវាបូមរយឆ្នាំឬក៏វាឈប់បូមយូរហើយខ្ញុំតាំងកើតរឿងមកតាធ្វើខ្សែហូតអ៊ំហេតាំងពីកើតរឿងមកតាធ្វើខ្សែហូតអត់បានធ្វើខ្សែរហូតចាហើយដល់ពេលមកធ្វើស្រាវជិតប្រឡាយបណ្ដោយអត់បានធ្វើតរាល់ថ្ងៃហ្នឹងហ្មងអើអត់បានធ្វើវិចិត្រប្រឡាយហ្នឹងទៅវិចិត្រអាផ្លូវបូមទឹកហ្នឹងអាចាអើបើធ្វើផែជាប្រឡាយហ្នឹងមិននៅបូមកើតទេឥឡូវទៅស្ដារប្រឡាយហ្នឹងទៅស្ដារកន្លែងដែលថាយើងធ្លាប់បង្ហូរទឹកហ្នឹងវិញទៅស្ដារហ្នឹងចេញដល់បិទដាក់ភ្លឺស្រែហ្នឹងវិញបានខ្ញុំបានផ្លូវបូមព្រោះអីគេនិយាយភ្លឺស្រែហ្នឹងបិទមកខាងខ្ញុំហើយឯងមានកាយភ្លឺស្រែហ្នឹងទេអត់ទេអូនអត់ទេភ្លឺស្រែជំនាញទៅមើលហើយពីម្សិលមិញអូនថងភ្លឺមើលមើលជំនាញមើលប្រាប់បងមើលយ៉ាងម៉េចអានឹងមើលមើលកុំអាលបងស្ដាប់ជំនាញភ្លឺកដាលអអញ្ចឹងភ្លឺកដាលអោបលូសងខាងបាទអអាខាងគាត់នឹងវាដុសស្មៅអអាចុះបើភ្លឺរហូតភ្លឺរហូតនឹងហើយហើយចឹងឯងចង់ឲ្យគេកាយខាងនេះអត់ទេឥឡូវស្ដាប់ស្ដាប់ណាខ្ញុំយកភ្លឺគឺជាចំណុចកដាលតើណាខ្ញុំយកភ្លឺចំណុចកដាលអ្នកណានៅខាងណាគឺរក្សានៅខាងនឹងអ្នកណាចង់កាយខាងណាគឺខាងរបស់ខ្លួននៅមកខាងភ្លឺរៀងខ្លួនតើណាបើភ្លឺនៅគោលចឹងជំនាញណាអត់ទេណាអត់មានទៅចង់ឯងមកកាយខាងនេះរបស់គេទេឬដាក់ម្លងលូអត់ទេតោះនេះអ្នកណាចង់ប្រើប្រាស់ត្រូវកាយខាងដីខ្លួនគឺខ្ញុំកំណត់យកភ្លឺគឺជាចំណុចព្រំបានតែប៉ុណ្្នឹងបានតោះនេះជំនាញជំនាញតោះនេះណាបានណាអាអាអាទេបូមទឹកបូមនៅលើដីរៀងរៀងខ្លួនទៅលូសងខាងតើអាបូមដាក់ក្នុងលូរៀងខ្លួនទៅលូណានុកបូមតម្លាក់ចូលទៅអាបានអំមិនឃុំកូនក្មួយយើងវាចង់បានរឿងរបស់គាត់ទេប៉ុន្តែអំត្រូវធ្វើការតាមខ្ញុំស្គាល់ទេដាក់បានស្ដាប់ស្ដាប់បងណាបងយកដីភ្លឺគឺជាព្រំបាទបងតើណាបាទតែប៉ុណ្្នឹងបានណាអ្នកណាចង់ធ្វើអីធ្វើទៅឲ្យតែនៅខាងដីរបស់ខ្លួនបាទព្រោះមានភ្លឺជាគោលហើយតែប៉ុណ្្នឹងបានណាខ្ញុំឲ្យជំនាញទៅមុខការតាមហ្នឹងខាងនេះក៏មិនរំលោភចូលខាងនេះខាងនេះក៏មិនរំលោភចូលខាងនេះតន់បងនិយាយហ៎តែប៉ុណ្្នឹងលោកយាយលោកតាឯកភាពអត់ខាងក្រោមបើឯកភាពផ្ទះដៃមួយឲ្យលឺបំផុតបាទសូមចប់បងឲ្យជំនាញចុះទៅធ្វើការឲ្យអាភ្លឺខ្សែធ្វើព្រមហងថ្ងៃហ្នឹងអាហ្នឹងភ្លឺទៅម្លឹក2ដៅដៅហ្នឹងនេះទៅម្លឹក2ដៅឯអ៊ំចុះដីប្អូនទំហំប្រហែលម៉ែត្រដីខ្ញុំវាជាប់ភ្លឺខ្សែនៅព្រមបតលភ្លឺខ្សែអាផ្លូវទឹកហ្នឹងហ្មងផ្លូវទឹកហ្នឹងខ្ញុំលើកតាំងពីឆ្នាំ92អឺឆ្នាំ82 83មកម៉េចប៉ុន្តែគេប្អូននៅម្ខាងឯងខ្ញុំនៅម្ខាងអ៊ំចាំអាភ្លឺហ្នឹងវាព្រមបតលហើយខ្ញុំធ្វើអើហើយដល់ពេលគាត់លូកទៅអ្នកខាងនេះមកទិញដីលើកទី4គាត់ចូលទិញដីគាត់លេងអើយកាប់ដីខ្ញុំយកទាំងអស់កាប់ដីតាណាភ្លឺស្រែចូលមើលមិនគូតាណានឹងអំមើលទីមកភ្លឺស្រែលើកដានោះបងអើឥឡូវគេរំលែកភ្លឺនឹងដែរអត់ទេភ្លឺនឹងរំលែកប្រហែលមហតារំលែកចប់ដីទៅជើងប្រហែលមហតាឥឡូវកុំគិតរឿងដីគេគិតទៅក្នុងទំហំដី47ម៉ែត្រនេះបានហើយ43បង43ម៉ែត្រនឹងបានហើយកុំប៉ះពាល់គ្នាបាទតោះទេរឿងតទៅក្រោមទៀតគឺជាអំណាចរបស់មេភូមិត្រូវមើលឲ្យច្បាស់លាស់អ្នកណាបំពេញដីភ្លឺអ្នកណាបំពេញដីសាធារណៈរបស់រដ្ឋត្រូវឲ្យធ្វើឡើងវិញតើណាតែឥឡូវដីដែលមានបញ្ហា47ម៉ែត្រ47ម៉ែត្រត្រូវយកភ្លឺជាគោល43បង43បើមានប៉ះពាល់នៅក្នុង43នេះអត់ឲ្យរំលោភគ្នាទេតើណាប៉ណ្ណឹងណាមានអីទៀតអើយនិយ
vậy tao quạt vào xe sập bay nâng nó ôm à khang cái bàn lưng cái thấu nông và cô lâu tất nhóm nó ngọn à cô lâu tất xa ra cái đây ai bắn ai vô bắn nông tử cha hay đọc bê là trong đấy có thấu lẽ kem lê phương nâng tay hay bắn tay son non hay nâng phi nhạc kem nâng á lùi lê cho lò lì đọc cô lưng à lời bàn chê bọn xong chất khả này vinh toàn ế tùm hôm plâu ní tùm hôm đây ní cứ sai sập bay chẳng bong ao chìm nén sâu giá đấy từ vọt cát từ hôm đây là bọt quát sai bay toàn thế bắt đầu hơi từ tưng và bắn ná từ tưng tưng sai bay nữa mà bắt đầu bay rồi mình chẳng quăng bắt đầu mới được nông lon lá mát cứ bay rồi ba sai bay à bắn tay bong thì dây ta bẹp bòn cho mui đằng đây bao ni thế bao màn đại tầm nọ khnien nâng bao màn mai bắt đầu và hết chi hốc sấp mai bàn vọt trâm hốc sấp mai ta tưng sai bay, ơi smile ơi quạt màu, toàn đấy, đào bay cùng ơi bẹp pon cái này, sa bong, sa bong sân, toàn đấy, ớt miên đây nè, ớt miên vô là bọc kia đi, sai bay, bắt đầu học sa bay, cùng ơi làm yên, nè, ba làm yên, lướt cứ chỗ đây đi, bực phát chỗ đây đi, chân cùng ơi làm yên, bọc bọc cua màu, hay bờ viên miên plư cha nâng lên lướt trâm nâng hay cứ cầm nót vô prân nâng tay mà đòn. Chọc ta bất ai đó mà các cấp đăng lên tàu là cá thứ tam chẳng để ai đó và đặt biết bao tàu cá khác à một đống cái tàu sẽ bảy trăm à khỏi sẽ bảy anh đo cô đảo anh đo là đi sản cho bằng đi vào sau đây sau đây tiệt sau đây tới à đây tia ra đi mà là sau đây có chặt đằng khác dùng của mình thẩm thấu khác ngoài à lời che thấu thấu mình đang kết là mấy che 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 ông mày phum anh ai à ông ní vía can mét khuôn vía bà nè ai việt tiên mấy dứt mấy xe anh gì tiên tờ toàn đấy bờ sân viên lướt qua là viên mấy ai bắn nâng tờ ai tờ cướp sai bày toàn đấy ờ lâu khát khát quá đấy lâu nắng khát quá à lời thơ tam nâng bờ sân vô lưu chắc quá đặt khát lời che mong prap à lời vua khang quát nâng ai sai bày tờ bờ lướt qua ai quát vô khung quát tờ bờ qua ôn thay mà quát tờ tại bờ lướt có ai quát tờ toàn đấy anh ấy bò lại bò bò cố còn vô bên đó sao đạp bong đạp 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 bong sân bò ôn trời vua đây là bò quát xe bay học sập mày chỉ mui đằng đây bò ôn chẳng á bò ôn vua màu vua bị đây quát nâng ở group xe bay tới hay bờ sân gì về lư bò ôn cũng vô ấy vô trầm lư tại bờ sân gì việc quát xe bay bò ôn ở viêm lồng lư máu cài lư nâng cong tới ở quạt tới toàn đấy, ê sao đạp, toàn đấy, à, anh chăng bon sầm lại anh chăng, ông mày phúm, ông từ phơi ca nghe nó ngồi xong chìm mũi chìm niềng, hai bị chóp rương nưng, toàn đấy, sao đạp ba đấy, bon ở miền ao nhà na đùng lùm nhà na tê rứa cái anh chăng mang đây kia, nhôm xong đã ôm phần này nhôm xong thang nhôm khắp căn cá phần nát nhôm vô phần nâng với nhau, bàn, phụ ấy tam lư chăng và nhôm miền trẻ, à lấy vô tam lư cha tê, lư chăng nhôm miền phần nát nhôm vô thùng nâng vinh nhôm vô tam lưng chắc và nhôm vinh lấy chăng chăng cho đây sao cất mình vậy thôi miền đây sao lấy úng hệ cho bên từ vua sao cất mình bên lược bị sai bay cất mình lời vậy tao đây nâng bắt tiền hệ công dây tới bong dây mau tha bên lược bị sai bay cất mình nè nâng tròn co luôn ai nha nâng lụp luôn khăng về từ tu ban mà sôn nè về kha ừ vô thơ sau đây nè bong ai cái chốt mưa lấy khơi nhà lấy nè cùng lơ bong ai chốt mưa nó không phanti nó khơi nhà lấy nè từ bàn chụp bật đăng kia đọ pia bật đăng vinh ông mày khum bờ sân giờ sầu sầu anh chẳng hay cầm nót giờ ti tăng cha hay cho hay cho bà dễ ai xuống tinh tàu bà sân chỉ có cái thằng ấy có tiêm tia xe bay bà xe bay đứng tàu đo chỗ xe bà hay đi tắt bay tắt rồi qua tàu không bao giờ bá bà hay đom cái thằng chẳng nó trời ơi hay bà sân chỉ sol qua tàu bò chả tàu luôn ơi à lấy bom sông chẳng à mình không ban à lấy ban to à lấy công ơi ông à ông mình phun công à này việc khát trong khát đau mà này tàu vua tới lừa
ឥឡូវទៅទៅបើសិនជាវាស់ទៅលឹះឲ្យវាទៅអាខាងនេះទៅបាទហើយបើសិនជាវាខាងនេះវាមិនដល់ខ្សែ3ទេបងឯងគៀបន្តិចឲ្យវាគ្រប់ខ្សែ3ទៅព្រោះវាចង់បានត្រឹមខ្សែ3តែបើម៉ាណាអ៊ុំវាប្រដៅហេទៅជាទៅវាគៀននៃពិបាកជាងទេទៅតោះនេះអ៊ុំមិនពូមបាទបាទបាទអញ្ចឹងខ្ញុំសម្រាប់អញ្ចឹងអ៊ុំទៅមុខការតាមនឹងឲ្យខ្ញុំបាទបាទហើយទៅដកពាក្យបណ្ដឹងរៀងខ្លួនទាំងអស់មកវិញបាទតោះនេះបាទហើយអ៊ុំមិនពូមបាទបាទយកកំណត់ហេតុនេះប្តិតមេដៃនៅខាងក្រោមយកទៅតម្កល់ទុកនៅភូមិនៅឃុំរបស់យើងបញ្ចប់រឿងនេះត្រឹមប៉ុណ្ណេះអត់មានតតាំងគ្នាតទៅទៀតទេតោះនេះបាទលោកយាយលោកតាខាងក្រោមអើឥឡូវទៅវាស់ត្រឹមភ្លឺស្រែវិញទៅឲ្យដកពាក្យបណ្ដឹងអញ្ចឹងលោកយាយលោកតាខាងក្រោមឯកភាពអត់បើឯកភាពផ្ទះដៃមួយចប់អើអ៊ុំមិនឃុំបាទបាទអ៊ុំមិនភូមិបាទបាទស្អែកចុះទៅមុខការការងារនេះឲ្យខ្ញុំយកកំណត់ហេតុហ្នឹងជាមួយនឹងចុះការអនុវត្តផ្ទាល់ផ្ទាប់គ្នាតោះណាបាទបាទបាទតោះបានអញ្ចឹងបាទយាយមិនទេខាងសនគេធ្វើនេះអាភ្លឺថ្មីតបគ្នាហ្នឹងតែឥឡូវបងសួរឯងដីឯងត្រឹមណែដីប្អូនត្រឹមខ្សែ3យកត្រឹមខ្សែ3នឹងទៅអាវាស់ទៅលឹះក៏គេមិនយកដែរគេឲ្យឯងទៀតឥឡូវឯងចង់ល្មៃចង់យកត្រឹមខ្សែ3ឬក៏អីអាសល់គេឲ្យទៀតហាបើយើងហ៊ីអ្នកស៊ីអ្នកសងពិតប្រកបលឹះខ្ញុំអត់យកបាទខ្វះរបស់ខ្ញុំក៏ខ្ញុំមិនព្រមអាហ្នឹងបានគេអ្នកដាច់ខាតតែឯងនិយាយនេះពំតណោតជាមួយបងហារឿងហ្នឹងរឿងទៅវិញហ្នឹងភ័យទាំងយប់ឡោហើយថាអញចូលឡើងចូលឡើងទៅបាត់ដីទៅនិយាយមួយម៉ាត់ខាតដីបដោយទៅស្ដាប់បងតោះទៅបងធនពរប៉ុណ្ណឹងអង្គមីភូមិបាទបាទបាទធ្វើជាអាណាព្យាបាលឲ្យច្បាស់លាស់បាទចុះទៅកំណត់ព្រំណាបាទបាទវាស់ឲ្យប្អូនផ្ទៀងផ្ទាត់ឲ្យវាអស់អារម្មណ៍ខ្សែ3លើសពីខ្សែ3ក៏ឲ្យវាទៅបើសិនជាខ្វះខ្សែ3ខាងនេះបងសុំឲ្យគេជាឲ្យទៅខាងនេះបាទតែប៉ុណ្្នឹងបានហើយតោះនេះហើយបញ្ចប់សំណុំរឿងដកពាក្យគ្រប់កន្លែងដែលប្តឹងឡើងវិញចុះធ្វើកំណត់ហេតុប្តឹងមានដៃបញ្ចប់បានលោកយាយលោកតាឯកភាពអត់បានចប់សុំផ្ទះដៃមួយឬខាងក្រោមទៅបងឲ្យទៅបងឲ្យមកគ្រប់ទៅបងឲ្យមកគ្រប់អើលឺអត់យល់ទេហ៎មេភូមិបកមកក្រោយបើសិនជាប្អូនត្រីវាថាលឹះវាអត់យកអាដីលឹះទុកធ្វើជាដីកន្លែងនឹងចោលទៅខ្ញុំសុំតាមប្រដែខ្ញុំទៅបងអាក្រក់មើលណាបងអាក្រក់មើលវោះហើយហើយតើបានហើយតោះបាទចឹងបានហើយតោះតើតើបានហើយហើយវាលឹះតើឲ្យលោកមីភូមិទៅចាត់ចែងឲ្យប្អូនណាតើបានហើយចឹង